សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកុំអោយខកខានចូលរួមបោះឆ្នោតជូនបបកញ្ញាកម្ពុជាកញ្ញារឺណានតំណាងឲ្យប្រទេសកម្ពុជាជាប់ដល់វគ្គផ្ដាច់ព្រ័ន្ធកញ្ញារឺណាដែលជាបេក្ខនារីតំណាងឲ្យកម្ពុជាក្នុងកម្មវិធី Miss Universe បានបង្ហាញសកម្មភាពយ៉ាងលេចធ្លោជាមួយនឹងឈុតសម្លៀកបំពាក់គ្រប់ទម្រង់អ្វីដែលសំខាន់ក្នុងចំណោមបេក្ខនារីមកពី90ប្រទេសលើពិភពលោករឺណាត្រូវបានមហាជនលើកសរសើរពីការដើរបង្ហាញម៉ូដរបស់នាងក្នុងដំណើរយ៉ាងទន់ភ្លន់បង្ហាញពីលក្ខណៈជានារីខ្មែរដែលបង្កប់ភាពរឹងមាំស្វាហាប់និងប្រកបដោយទេពកោសល្យខ្ពស់លើឆាកអន្តរជាតិជាស្ដែងបន្ទាប់ពីបញ្ចេញសកម្មភាពយ៉ាងច្រើនរួចមកបវរកញ្ញាកម្ពុជាឬណាតបានបង្ហាញវត្តមានយ៉ាងអស្ចារ្យនិងមានជំនឿចិត្តក្នុងឈុតតំណាងជាតិដែលបានរចនាឡើងអស់រយៈពេល60ថ្ងៃមួយឈុតនេះគឺពិតជាសំសួនល្វត់ល្វន់យ៉ាងខ្លាំងព្រមទាំងបង្អួតសម្រស់ដល់ទស្សនិកជននិងគណៈកម្មការក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមួយនេះគូបញ្ជាក់ផងដែរថានៅចុងបញ្ចប់នៃការប្រឡងប្រជែងនេះកម្មវិធីប្រកួតយកពានរង្វាន់បវរកញ្ញាពិភពលោកឆ្នាំ2018តម្រូវឲ្យមហាជនបោះឆ្នោតគាំទ្រនៅជុំទី3នៃវគ្គផ្ដាច់ព្រ័ន្ធលោកអ្នកអាចបោះឆ្នោតគាំទ្រដល់បវរកញ្ញាកម្ពុជាដោយគ្រាន់តែចុច Like និង Share Comment ទៅលើរូបភាពរបស់បវរកញ្ញាកម្ពុជានោះកញ្ញានឹងទទួលបានចំពោះការ Share 100ពិន្ទុការ like 50ពិន្ទុ comment ទទួលបាន20ពិន្ទុការ comment គ្មានដែនកំណត់សូមជម្រាបដែរថាសំឡេងការបោះឆ្នោតគាំទ្រទាំងអស់របស់អ្នកនឹងត្រូវបានរាប់បញ្ចូលដរាបណាលោកអ្នក like និង follow ទំព័រ Facebook Queen of Universe ការបោះឆ្នោតនេះនឹងបញ្ចប់នៅថ្ងៃទី16ខែធ្នូឆ្នាំ2018ម៉ោង7យប់គឺម៉ោងនៅប្រទេសថៃចាតោះតោះបងប្អូនខ្មែរយើងសូមធ្វើការបោះឆ្នោតគាំទ្រដល់បវរកញ្ញាកម្ពុជាដែលប្រកួត Miss Universe នៅក្នុងប្រទេសថៃដោយគ្រាន់តែលោកអ្នកចូលទៅ Like Page និង Follow ទំព័រ Facebook មានឈ្មោះថា Queen of Universe បន្ទាប់មកទៀតស្វែងរករូបភាពបវរកញ្ញារបស់កម្ពុជាចុច Like ហើយនិង Comment ក៏ដូចជា Share នៅរូបភាពរបស់បវរកញ្ញាកម្ពុជារបស់យើងដើម្បីឲ្យបវរកញ្ញាកម្ពុជារបស់យើងបានជាប់ទៅដល់វគ្គផ្ដាច់ព្រ័ន្ធចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះហើយបងប្អូនទាំងអស់គ្នាកុំភ្លេចធ្វើការបោះឆ្នោតគាំទ្រដល់បេក្ខនារីតំណាងឲ្យប្រទេសកម្ពុជារបស់យើងផងក្នុងកម្មវិធី Miss Universe 2018ចា៎សូមអរគុណសូមគោរពលា